ជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុតស៊ូមជូនព័ត៌មានទាំងនេះពីស្ដាបាទលោកនៅនាងកញ្ញាជាទីមេត្រីយើងទើបបាទទទួលដំណឹងថាឪពុកបង្កើតរបស់លោកសុនដារ៉ាត្រូវបានអាជ្ញាធរនៃរបបក្រមគ្រួសារត្រកូលហ៊ុនចាប់ខ្លួនហើយយកទៅឃុំឃាំងការចាប់ខ្លួននេះដោយអាជ្ញាធរបានអះអាងថាមិនឃើញមានគ្រឿងញៀនពីកញ្ចប់នៅក្នុងរថយន្តរបស់លោកផងក្រុមការងាររបស់វិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងដើម្បីបានព័ត៌មាននេះពិតហើយយើងក៏បានជួបជាមួយនឹងសាច់ញាតិរបស់លោកសុនដារ៉ាហើយនឹងជាកូនចៅរបស់ឪពុកលោកសុនដារ៉ាក៏បានបញ្ជាក់ថាឪពុករបស់លោកសុនដារ៉ាត្រូវបានគេចាប់ខ្លួនមែនហើយនេះពេលបន្តិចទៀតនេះអ្នកស្រីសុជីវីនឹងមានសេចក្តីរាយការណ៍ផ្ទាល់តាក់ទងក្នុងរឿងនេះជូនលោកអ្នកនាងហើយយើងក៏នឹងមានបទសម្ភាសជាមួយនឹងលោកជំទាវមូសុខួរតាក់ទងទៅនឹងរឿងនេះដែរអ្នកស្រីមូសុខួរក៏បានបញ្ជាក់ថាអ្នកស្រីក៏បានដឹងអំពីការចាប់ខ្លួនរបស់ឪពុកលោកសុនដារ៉ានេះដែរយើងក៏បានព្យាយាមតាក់ទងលោកសុនដារ៉ាដើម្បីឲ្យលោកឡើងមកបកស្រាយជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនារីត្រីនេះក៏ប៉ុន្តែលោកសុំទោសដែលហៅថាលោកជាប់ប្រឡងធំដែលអខានមិនបានតែយ៉ាងណាក៏ដោយចុះយើងនឹងព្យាយាមដើម្បីឲ្យលោកសុនដារ៉ាឡើងមកបកស្រាយពីជំហររបស់លោកដោយលោកនាងបានជ្រាបហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើត្បិតតែលោកខំឲ្យគេឯងដឹងថាលោកគឺជាអ្នកបង្កើតគោលនយោបាយដ៏វៃឆ្លាតមួយចំនួនមានគោលនយោបាយដែលលោកដាក់ឈ្មោះថាគោលយោបាយឈ្នះឈ្នះរហូតដល់បញ្ជាឲ្យគេសាងសង់ប្រាសាទមួយឧទ្ទិសដល់គោលនយោបាយនេះក៏ដោយចុះការបន្តចាប់ខ្លួនសាច់ញាតិរបស់អ្នកដែលរិះគន់របស់លោកមកទល់នឹងពេលនេះជាធ្នូនឹងឲ្យអ្នកទាំងនោះបញ្ឈប់ការរិះគន់មកលើលោកអាចធ្វើឲ្យលោកហ៊ុនសែនខ្លាយជាអ្នកដែលមានល្បីឈ្មោះក្នុងការបង្កើតគោលនយោបាយខឹងគូវិរទេសទៅវិញបាទហើយយើងក៏នឹងមានសេចក្តីរាយការណ៍អំពីរឿងនេះហើយនឹងមាននីតិវិធីការអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីនៅក្នុងរាត្រីថ្ងៃស្អែកនេះដែរបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយរបស់អ្នកស្រីសុជីវីតាក់ទងទៅនឹងការចាប់ខ្លួនឪពុករបស់លោកសុនដារ៉ាហើយបន្តពីសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីទៅយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងអ្នកស្រីមូសុខួរតាក់ទងនឹងការចាប់ខ្លួននេះដែរបាទលោកនាងកញ្ញាជាទីមេត្រីអ្នកស្រីសុជីវីអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអាស៊ីសេរីរាយការណ៍មកថាកម្លាំងរាជអាវុធហត្ថក្នុងខេត្តកំពង់ស្ពឺបានចាប់ខ្លួនឪពុកលោកសុនដារ៉ាអ្នកអត្ថាធិប្បាយនយោបាយដ៏មានប្រជាប្រិយភាពម្នាក់ឪពុករបស់លោកសុនដារ៉ាគឺឈ្មោះលោកសុកសុនណារ៉េតហើយលោកសុកសុនណារ៉េតត្រូវបានគេឃុំខ្លួននៅពន្ធនាគារនៅខេត្តកំពង់ស្ពឺនេះដោយចោទប្រកាន់ពីបទពាក់ព័ន្ធគ្រឿងញៀនអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលើកឡើងថាការចាប់ខ្លួនឪពុកលោកសុនដារ៉ានេះបង្ហាញពីយុទ្ធសាស្ត្រនយោបាយស្មូករូករបស់លោកហ៊ុនសែនដែលតែងតែធ្វើទុកបុកម្នេញអ្នកមាននិន្នាការនយោបាយប្រឆាំងបាទសាច់ញាតិរបស់លោកសុនដារ៉ាម្នាក់បញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីយ៉ាងខ្លីថាកងកម្លាំងរាជអាវុធហត្ថខេត្តកំពង់ស្ពឺចាប់ខ្លួនលោកសុកសុនណារ៉េតឪពុករបស់លោកសុនដារ៉ាដែលជាអ្នកអត្ថាធិប្បាយនយោបាយមានប្រជាប្រិយភាពនេះកាលពីថ្ងៃទី13ខែវិច្ឆិកាម្សិលមិញនេះបានមកដល់ពេលនេះលោកសុកសុនណារ៉េតដែលមានវ័យ70ឆ្នាំកំពុងជាប់ឃុំក្នុងពន្ធនាគារខេត្តកំពង់ស្ពឺប្រភពដដែលពុំបានបញ្ជាក់ឲ្យបានច្បាស់លាស់នៅឡើយតាក់ទងទៅនឹងបទចោទប្រកាន់ទៅលើឪពុករបស់លោកសុនដារ៉ានេះនៅឡើយទេបាទតាក់ទងនឹងរឿងនេះអ្នកអត្ថាធិប្បាយនយោបាយលោកសុនដារ៉ាក៏ពុំទាន់អាចផ្ដល់បទសម្ភាសឲ្យវិទ្យុអាស៊ីសេរីបាននៅឡើយទេនៅពេលនេះយើងបានតាក់ទងលោកសុនដារ៉ាឲ្យលោកបានឆ្លើយប្រាប់យើងថាលោកនឹងឡើងឆ្លើយបកស្រាយក៏ប៉ុន្តែពេលនេះលោកកំពុងជាប់រវល់ប្រឡងដែលលោកមិនអាចអាក់ខានបានចំណែកអ្នកវិភាគនយោបាយលោកសេងសេរីវិញលោកលើកឡើងថាករណីចាប់ខ្លួនឪពុកលោកសុនដារ៉ានឹងពិនិត្យឃើញបទពិសោធន៍ដែលកើតឡើងលើក្រុមគ្រួសាររបស់លោកហ៊ុយហៃវណ្ណាជាដើមនោះដោយលោករនាងបានជ្រាបហើយប្អូនប្រុសរបស់លោកហៃវណ្ណាដែលជាសកម្មជនគណៈបក្សសង្គ្រោះជាតិនៅប្រទេសជប៉ុននឹងត្រូវបានគេចាប់ខ្លួនបន្ទាប់ពីលោកហៃវណ្ណាបានរិះគន់របបដែលដឹកនាំដោយក្រុមគ្រួសារត្រកូលហ៊ុនអ្នកវិភាគនយោបាយលោកសេងសេរីលើកឡើងថាកត្តាទាំងអស់នេះហើយបង្ហាញថាលោកហ៊ុនសែនមិនខ្លាចនឹងប្រើយុទ្ធសាស្ត្រនយោបាយស្មុគរោគដើម្បីបានធ្វើទុកបុកម្នេញអ្នកនយោបាយបកប្រឆាំងឡើយលោកថាលោកហ៊ុនសែននៅតែប្រើយុទ្ធសាស្ត្រ defeat ជាដំណើរនៃការអនុវត្តយុទ្ធសាស្ត្រនយោបាយ IF របស់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមានន័យថាកំទេច
ក្រុមអ្នកប្រឆាំងដែលមាននិន្នាការប្រឆាំងធ្វើម៉េចអ្នកដែលជាដែលគិតថាជាដៃជើងសំខាន់ជាឃោសនិកនយោបាយសំខាន់សំខាន់ជាសកម្មជនសំខាន់សំខាន់របស់លោកសំរងស៊ីហ្នឹងឲ្យអស់មានន័យថារុញទៅម៉េចឲ្យដើម្បីចេតនាបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីតែម្ដងហើយយើងឃើញតាមមជ្ឈបាយដែលអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនប្រើនេះគឺជាទូទៅគាត់មិនសូវខ្វល់អំពីរឿងថាតើត្រូវប្រើមជ្ឈបាយបែបណាទេទោះប្រើវិធីសាស្ត្រស្មុគរោគបែបណាក៏ដោយក៏គាត់ធ្វើដែរធ្វើម៉េចឲ្យតែសម្រេចគោលដៅសម្រេចផែនការយុទ្ធសាស្ត្ររបស់គាត់ណាបាទបាទតកតងនឹងរឿងលោកសុនដារានេះកាលពីឆ្នាំ2023កន្លងទៅអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនធ្លាប់ព្រមានថានឹងធ្វើទុកបុកម្នេញលើគ្រួសារលោកសុនដារាហើយ5ទៅអាពុកម្ដាយបងប្អូនថ្លៃសិតតែបាននិយាយតាមវីដេអូយកមកឲ្យខ្ញុំហើយបើអប់រំប៉ុណ្ណឹងហ្មងចេញពីការងារទៅចេញពីការងារទៅបាទយើងក៏ធ្លាប់ដឹងថាបន្ទាប់ពីការគម្រាមកំហែងទៅលើឪពុកម្ដាយសាច់ញាតិបងថ្លៃប្អូនថ្លៃរបស់លោកសុនដារាមកហ្នឹងឪពុកម្ដាយលោកសុនដារាហ្នឹងក៏ធ្លាប់ចេញសេចក្តីប្រកាសកាត់ការលោកសុនដារារួចមកហើយដែរបាទលោកសេងសេរីតកតងទៅនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងនេះលោកសេងសេរីបន្តថាលោកហ៊ុនសែនបានប្រើយុទ្ធសាស្ត្រនេះបានផលដោយបានធ្វើទុកបុកម្នេញក្រុមគ្រួសារលោកហៃវណ្ណាបន្ទាប់មកលោកហៃវណ្ណាក៏បានសម្រេចចិត្តចុះចូលជាមួយលោកហ៊ុនសែនដែលរូបភាពនេះកំពុងតែកើតឡើងទៅលើលោកសុនដារានេះតែម្ដងលោកថាការសម្រេចយ៉ាងណាក្នុងរឿងនេះជាសិទ្ធិរបស់លោកសុនដារាថាបើសិនជាអាចគួរតែលោកសុនដារាតាំងស្មារតីឲ្យបានរឹងមាំព្យាយាមប្រឈមនឹងបញ្ហាហើយធ្វើម៉េចបែងចែកដាច់រវាងជាតិហើយនិងគ្រួសារឲ្យបានអានឹងវាជារឿងដែលអ្នកវិទ្យាសាស្ត្រតែចង់បានដែរគ្រាន់តែថាអារម្មណ៍ដូចខ្ញុំបានលើកឡើងអញ្ចឹងថាអារម្មណ៍ដែលប៉ះផ្ទាល់ដោយផ្ទាល់ហើយនិងអារម្មណ៍ដែលយើងជាអ្នកផ្ដល់យោបល់នេះវាអារម្មណ៍ពីរខុសគ្នាអញ្ចឹងខ្ញុំក៏យល់ពីមនោសញ្ចេតនាមួយនឹងដែរបាទលោកនាងកញ្ញាជាទីមេត្រីមកទល់នៅពេលនេះវិទ្យុអាស៊ីសេរីនៅមិនទាន់តាក់ទងអាជ្ញាធរតាក់ទងក្នុងការចាប់ខ្លួនឪពុករបស់លោកសុនដារាបាននៅឡើយទេរហូតមកដល់ពេលផ្សាយនេះបាទលោកសុកសុនរ៉េតជាឪពុករបស់លោកសុនដារាធ្លាប់ធ្វើជាទាហានសឹករងខេត្តកំពង់ស្ពឺនៅឆ្នាំ1985លោកពាក់ស័ក4កន្លះទូនីតិជានាយរងសេនាធិការនិងបានចូលនិវត្តន៍តាំងពីឆ្នាំ2022នៅឆ្នាំ2023គាត់ត្រូវបានក្រសួងមហាផ្ទៃហៅទៅជួបម្ដងដោយបញ្ជូនគាត់ទៅសាកសួរនៅស្នងការរាជធានីភ្នំពេញបាទលោកនាងកញ្ញាជាទីមេត្រីអ្វីត្បិតតែយើងមិនទាន់តាក់ទងលោកសុនដារាបានយើងតាក់ទងបានក៏ប៉ុន្តែលោកសុនដារាថាលោកមានធុរៈជាប់ប្រឡងដែលក៏ពេលនេះយើងមានអ្នកដឹងរឿងរ៉ាវទាំងអស់នេះឡើងមកបកស្រាយជូនលោកនាងដែរនោះគឺលោកជំទាវមូសុខោបាទខ្ញុំបាទសូមជម្រាបសួរលោកជំទាវមូសុខោបាទជំរាបសួរលោកចិនចិនបាទសូមគោរពបងប្អូនជនជាតិចាស់បាទខ្ញុំបាទដឹងថាលោកជំទាវមូសុខោនឹងបានដឹងរឿងរ៉ាវពីការចាប់ខ្លួនលោកសុកសុនរ៉េដែលជាឪពុកបង្កើតរបស់លោកសុនដារាដែរតាមមកដល់ពេលនេះមានរឿងអ្វីខ្លះបន្ថែមទៀតដែលលោកជំទាវបានដឹងបាទខ្ញុំទើបតែមានកំតអ្នកតំណងជាសារទូរស័ព្ទជាមួយលោកសុនដារាអំបញ្ញមិញស៊ីសេរីនិយាយតាមប្រមាណគឺជាការពិតលោកសុនដារាឥឡូវនេះកំពុងតែនៅជាប់ប្រឡងហើយគាត់បាននិយាយជាមួយខ្ញុំថាចេញទៅគាត់នឹងធ្វើវីដេអូដោយផ្ទាល់ចា៎អញ្ចឹងយើងនឹងអាចបានឃើញវីដេអូបកស្រាយដោយផ្ទាល់ថាតើជំហររបស់លោកសុនដារាយ៉ាងណាលោកជំទាវដឹងហើយក្មួយម្នាក់របស់លោកជំទាវគឺលោកហៃវណ្ណាដែលលោកជំទាវនឹងក៏មានតំណែងតំណងអីក្នុងចលនា
KMD ចលនាខ្មែរដើម្បីប្រជាធិបតេយ្យអីជាដើមលោកជំទាវបានអញ្ជើញឲ្យវណ្ណានឹងមកសហរដ្ឋអាមេរិកនេះក្នុងការថ្ងៃដែលសម្ពោធ KMD ចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះជាដើមទីបំផុតទៅគេក៏ចាប់ខ្លួនរបស់ប្អូនបង្កើតរបស់លោកហៃវណ្ណាទីបំផុតហៃវណ្ណាក៏ទៅសេសបុតសុំទូទីជាធ្នូនៃការបានដោះលែងប្អូនរបស់គាត់មកវិញចុះករណីលោកសុនដារ៉ានេះដែរតើលោកជំទាវដឹងថាជំហររបស់លោកសុនដារ៉ាយ៉ាងណាដែរលោកជំទាវប្រាប់ឲ្យថាគាត់នឹងឡើងធ្វើវីដេអូខ្លួនឯងក៏ប៉ុន្តែយ៉ាងហោចណាស់លោកជំទាវអាចប៉ាន់ស្មានដឹងឬមួយអាចដឹងអំពីទឹកចិត្តរបស់លោកសុនដារ៉ាដែរទីបំផុតនឹងក៏សុភ័ក្រថ្វាយអង្គមខ្ញុំបាទចាញ់បោកលោកជំទាវមុខសហួរចាញ់បោកលោកសំរៀងស៊ីហើយឥឡូវមានតែសម្ដេចពុកទេដែលជាបេដាសន្តិភាពសុំចុះចូលជាមួយសម្ដេចវិញចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាវិញមកអាចទៅជាងបានដែរទេខ្ញុំស្ដាប់សម្លេងរបស់លោកសុនដារ៉ានិងឆន្ទៈរបស់លោកសុនដារ៉ាគឺថានៅខ្ពស់ពោះមែនទែនប៉ុន្តែខ្ញុំលោកជនចិត្តបុតខ្ញុំចង់យករឿងនេះយកមកគិតអំពីច្បាប់ជាតិនិងអន្តរជាតិណាចា៎នឹងគេហៅថាការគម្រាមកំហែងឆ្លងដែនឬមួយក៏ transnational repression នៅដែលជាការមួយអំពើមួយដែលប្រព្រឹត្តដោយរបបផ្ដាច់ការដូចជានៅអ៊ីរ៉ង់ដូចជានៅរុស្ស៊ីរបបកុម្មុយនីសដូចជានៅប្រទេសវៀតណាមសំកាត់ប្រសាសសំកាត់ប្រសាសលោកជំទាវបន្តិចក្រុមការងាររបស់យើងទើបនឹងបញ្ជូនមកថាលោកសុនដារ៉ាបានឡើង live លើ Facebook ហើយលោកសុនដារ៉ាបានធ្វើការអំពាវនាវថាសូមដោះលែងឪពុករបស់ខ្ញុំសាហាវពេកហើយលោកបានប្រកាសទៀតថាខ្ញុំសូមប្រកាសជាថ្មីហើយសូមអភ័យទោសសម្ដេចបើខ្ញុំខុសឆ្គងពាក្យសម្ដីណាមួយនេះជាអ្វីដែលលឿងបានឮផ្ទាល់ពីលោកសុនដារ៉ាដែលលោក live នៅលើ Facebook បាទសូមបញ្ជាក់សូមកាត់ទៅប្រទេសសូមលោកជំទាវបន្តទៀតខ្ញុំបាទចា៎អញ្ចឹង transnational repression គឺការគម្រាមកំហែងឆ្លងដែននេះគឺជាអំពើមួយដែលខុសនឹងច្បាប់អន្តរជាតិហើយរូបភាពនេះគឺរូបភាពដូចជាយកមនុស្សម្នាក់ជាពិសេសអ្នកដែលប្រឆាំងនឹងរបបប្រជាការឬពួកក៏ជនប្រជាការនេះយកធ្វើជាចំណាត់ខ្មាំងដូចជាមកដល់ទីកន្លែងដូចលោកច័ន្ទវត្តបានជាសាក់សីស្រាប់ហើយតាំងពីមកដល់ប្រុកសែលនឹកឃើញណាលោកជនច័ន្ទវត្តគេបញ្ជូនគ្នាគេមកថតរូបពួកយើងពីណាពីណីអានេះក៏គេហៅថារូបការគម្រាមកំហែងឆ្លងដែនដែរហើយយករូបយើងនឹងយកទៅដាក់នៅពលានជនហោះនៅប្រទេសកម្ពុជានេះជារូបភាពមួយរូបភាពមួយទៀតគឺចាក់ឪពុកម្ដាយហ្នឹងឃើញជិះជារូបភាពគឺចាក់ស្ដែងតែម្ដងដើម្បីធ្វើជាចំណាប់ខ្មាំងរូបភាពមួយទៀតគឺរឿងថាឲ្យចោះចោលឲ្យសារភាពដូចជាសម័យខ្មែរក្រហមអញ្ចឹងចាអញ្ចឹងក្នុង3ហើយមួយទៀតគឺមកចាប់ចងមកដល់ទីកន្លែងដែលជនហ្នឹងរត់មកដល់ឧទាហរណ៍នៅប្រទេសថៃថ្ងៃនេះខ្ញុំសូមជម្រាបបងប្អូនថាលោកផនផាណាដែលលោកហ៊ុនសែនបាននិយាយដោយខ្លួនឯងហ្នឹងថាត្រូវតែចាប់ឲ្យបានត្រូវតែចាប់ឲ្យបានទោះបីតម្លៃណាក៏ដោយថ្ងៃនេះផនផាណាមកដល់សហរដ្ឋអាមេរិកនៅ North Carolina នៅថ្ងៃហ្នឹងឯងដូច្នេះការដែលយើងអាចចេញមករត់ចេញពីរបបផ្ដាច់ការនេះយើងតស៊ូមតិយើងត្រូវតស៊ូដោយយកច្បាប់អន្តរជាតិជាការការពារយើងក៏យកបណ្ដាញអន្តរជាតិជាការការពាររបស់យើងហើយច្បាស់ណាស់គឺតាំងចិត្តមួយរយៈចាតែធំបំផុតគឺជាតិយើងជាធំចាបាទអរគុណលោកជំទាវដែលបានបកស្រាយពីបញ្ហានេះហើយសូមអរគុណមែនទែនហើយសូមអបអរសាទរផងដែរដែលឮសូរដំណឹងថាផលផណាដែលជាសកម្មជនម្នាក់របស់គណៈបកប្រឆាំងនឹងហើយដែលលោកហ៊ុនសែននឹងបញ្ជាឲ្យមានកិច្ចសហប្រតិបត្តិការជាមួយនឹងក្រមថៃផងនឹងថាឲ្យចាប់ក្នុងតម្លៃណាក៏ដោយទាំងរស់ក៏បានក៏ទាំងស្លាប់ក៏បាននឹងអបអរសាទរដែលគាត់បានមកដល់រដ្ឋកាโรលៃណានេះហើយយើងខ្ញុំនឹងក៏បានដឹងដំណើរនេះដែរក៏ប៉ុន្តែយើងក៏នឹងផ្សព្វផ្សាយដែរដើម្បីក្រៃលូការជួយការពារសុខភាពរបស់លោកក្រៃលូមានខ្វាំងសត្រូវអីណាមករៀបរៀងដំណើររបស់លោកចេញពីប្រទេសថៃមកនេះឥឡូវនឹងបានមកដល់ហើយយើងខ្ញុំក៏សង្ឃឹមថាថ្ងៃណាមួយយើងក៏នឹងទុកឲ្យលោកផុនបណ្ណានឹងបានមកដល់អីនឹងរស់នៅបានសុខស្រួលបន្តិចសិនហើយបើសិននេះពេលដែលលោកអាចមានឱកាសយើងក៏ឡើងឡើងមកសម្ភាសពីបត់ពីសោតរបស់លោកការដែលគេចខ្លួនពីការតាមចាប់ខ្លួនទាំងរស់ក៏ដោយស្លាប់ក៏ដោយពីប្រទេសថៃដែលបញ្ជាដោយលោកហ៊ុនសែននេះបាទសូមអរគុណលោកជំទាវតែត្រឹមនេះហើយសូមជម្រាបលាបាទខ្ញុំសូមថែមមួយម៉ាត់ថានេះ
រឿងបាទបាទ transnational corruption នេះគឺអង្គការសហប្រជាជាតិដែលខ្ញុំបានជួបនៅឯហ្សឺណែវហ្នឹងគេយករឿងហ្នឹងដាក់ក្នុងរបាយការណ៍លើក្រោយរឿងនេះជារឿងធំណាស់រឿងនេះជាប្រទេសកម្ពុជាចូលនៅក្នុងចំណោមដូចជាអ៊ីរ៉ង់ដូចជាកុំនេះប្រទេសកុំនេះគឺជារឿងធំមែនតើដូច្នេះលោកហ៊ុនសែនមិនគួរគិតអំពីអំណាចខ្លួនឯងទេត្រូវតែគិតអសិលធម៌ផងហើយត្រូវទៅគិតថាតើគាត់យកប្រទេសជាតិយើងទៅណារឿងនេះគឺរឿងធំមិនមែនទេយើងចាប់ចងឬម្នាក់ឬពីរនាក់ទេចាស់បាទអរគុណលោកជំទាវសូមជម្រាបលាទៅត្រឹមនេះបាទបាទលោកនាងកញ្ញាជីទីមេត្រីលោកហ៊ុនសែនខិតខំឲ្យគេទទួលស្គាល់ថាលោកនឹងឯងគឺជាអ្នកបង្កើតគោលនយោបាយដ៏វៃឆ្លាតគ្មានពីរនៅលើពិភពលោកគោលនយោបាយមួយដែលរហូតដល់លោកបញ្ជាឲ្យគេសង់ប្រាសាទមួយអស់តម្លៃរាប់លានដុល្លារដើម្បីឧទ្ទិសដល់គោលនយោបាយនោះផងនោះគឺគោលនយោបាយឈ្នះជ្នះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកនាងបានជ្រាបហើយអ្នកតាមដាននយោបាយនឹងបានហៅលោកហ៊ុនសែននឹងជាអ្នកនយោបាយប្រព្រឹត្តគោលនយោបាយដោះស្មុគរោគគ្មានពីរនៅលើលោកនេះទៅវិញការបន្តចាប់ខ្លួនសាច់ញាតិរបស់អ្នកដែលរិះគន់លោកនៅក្រៅប្រទេសហើយមានសាច់ញាតិនៅក្នុងប្រទេសមានប្អូនប្រប្រុសបង្កើតរបស់លោកហៃវណ្ណាគឺលោកហៃវណិតមានឪពុកបង្កើតរបស់លោកសុនដារាឈ្មោះលោកសុកឪពុករបស់លោកសុនដារាជាដើមនេះធ្វើឲ្យគេគិតថាលោកហ៊ុនសែននឹងអាចក្លាយទៅជាអ្នកនយោបាយមួយល្បីឈ្មោះក្នុងការអនុវត្តគោលនយោបាយខឹងគូវិរទេសឬមួយក៏គោលនយោបាយស្មុគរុកចាប់ចម្រិតមនុស្សទៅវិញបាទនេះគឺជាប្រធានបទនៃកិច្ចពិភាក្សាក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីថ្ងៃប្រុសថ្ងៃសុក្រស្អែកនេះបាទសូមអញ្ជើញលោកនាងរងចាំតាមដានកុំបីខានឡើយបាទលោកនាងកញ្ញាជាទីមេត្រីអ្នកឃ្លាំមើលថាមន្ត្រីមួយចំនួនចំណាយលុយទិញតំណែងដើម្បីប្រព្រឹត្តអំពើពុករលួយលើសពីតំណែងដែលពួកគេបានទិញការលើកឡើងនេះក្រោយពេលមានការចាប់ខ្លួនអតីតអភិបាលស្រុកលវីអែមគឺលោកកនសុកកាយដែលសុកលុយជិត30,000 ដុល្លារសហរដ្ឋអាមេរិកនិងអតីតអភិបាលរងខេត្តពោធិ៍សាត់គឺលោកឡាយវិសិទ្ធដែលបានចំណាយលុយកន្លះលានដុល្លារដើម្បីទិញតំណែងតាមរយៈមនុស្សជំនិតរបស់លោកហ៊ុនសែនមួយរូបដែលមានតួនាទីជាផ្លូវការថាជាទីប្រឹក្សារបស់លោកហ៊ុនសែននោះគឺលោកលីសាមេតហើយនឹងបពពួករបស់លោកហ៊ុនសែនមួយចំនួនទៀតបាទពួកគាត់ទាំងនេះបានចូលគុកបណ្ដាបណ្ដាហើយនៅឡើយតែអ្នកដែលគេយកអំណាចនឹងយកទៅប្រើប្រាស់ដើម្បីយកទៅបោកប្រាស់ប្រជាពលរដ្ឋនោះនៅតែមានអំណាចនៅឡើយហើយកំពុងតែមានឥទ្ធិពលនៅក្នុងប្រទេសកម្ពុជាយើងនឹងមានសេចក្តីរាយការណ៍ទាំងនេះពិស្ដាចាក់ផ្សាយជូនលោកនាងនៅក្នុងការផ្សាយរបស់យើងនាពេលព្រឹកនេះចាប់ពីម៉ោង 5:30 នាទីដល់ម៉ោង 6:30 នាទីបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះលោកថាថៃពីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីនឹងមានសេចក្តីរាយការណ៍ផ្ទាល់មួយតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកហ៊ុនសែននេះតែដោយលោកនាងបានជ្រាបហើយលោកហ៊ុនសែនមានឱកាសដឹកនាំប្រទេសជាតិប្រមាណជា40ឆ្នាំកន្លងមកហើយនេះត្រូវបានគេមើលឃើញថាជាអ្នកដឹកនាំម្នាក់ដែលចូលចិត្តប្រើភាសាអសុរោះសំឡុតគំរាមកំហែងកັບសម្លាប់និងជាប្រមាថជាសាធារណៈដាក់មីក្រូការជន់ឈ្លីច្បាប់និងព្រមទាំងបំបែកបំបាក់ក្រុមអ្នកប្រឆាំងក្រុមអ្នករិះគន់ជាដើមថ្មីថ្មីនេះលោកអ្នកនាងដែលតាមដានបណ្ដាញសង្គមលោកអ្នកនាងនឹងបានឃើញហើយថាមានក្រុមទូរទស្សន៍មនសិការអមតៈម្នាក់នឹងបានទូរស័ព្ទហៅទៅលោកហ៊ុនសែនហើយបានហៅលោកហ៊ុនសែនដោយមិនមានគរុមងារសម្ដេចឬមួយលោកពូឬមួយលោកពុកអីពីមុខទេគឺហៅថាចង់ជួបហ៊ុនសែនហើយនេះគឺជាសម្ដីមួយដែលមិនមានតំណែងមិនមានស្អីពីមុខនឹងហើយត្រូវបានលោកហ៊ុនសែននឹងខឹងថាហ៊ានហៅគាត់ដាច់សាច់បន្ទាប់ពីនឹងមកអ្នកដែលហៅទៅទូអ្នកដែលសមាជិកម្នាក់នៃទូរទស្សន៍មនសិការអមតៈនឹងក៏ថានឹងឯងដើម្បីគោរពលោកខ្ញុំសូមហៅលោកថាលោកពូទៅចុះអ្វីត្បិតតែគាត់ចាប់ផ្ដើមងាកមកហៅថាលោកពូលោកពូរហូតក៏ដោយចុះលោកហ៊ុនសែននឹងក៏វត្ត100%តែម្ដងអាមឹងជេដែលយើងមិនអាចនិយាយតាមលោកហ៊ុនសែនបាននៅលើកញ្ចក់ទូរទស្សន៍នៅលើការផ្សាយរបស់អាស៊ីសេរីនេះទេ
ក៏ប៉ុន្តែទោះជាលោកប្រើសម្ដីអសុរោះយ៉ាងណាក៏ដោយចុះលោកចោតគេថាគេអសិលធម៌ហើយលើសពីនឹងទៅទៀតនឹងក្រុមអមេយថាវនឹងក៏មិនអោយឱកាសមាសនេះកន្លងហួសឡើយគឺនាំគ្នាលើកជើងលោកហ៊ុនសែនហើយនាំគ្នាជេរបន្តិចអ្នកដែលហ៊ានហៅលោកហ៊ុនសែនដោយឈ្មោះចំចំហើយដែលទីបំផុតដូរមកហៅលោកពូវិញហ្នឹងហើយទៅជាកាន់ជើងលោកនាយករដ្ឋមន្ត្រីហ៊ុនអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាគេពេញវាន់ទៅវិញហើយជាបន្តទៅទៀតនេះលោកថាថៃនឹងមានការបកស្រាយក្នុងរឿងនេះដោយផ្ទាល់តែម្ដងហើយជំរាបសួរថៃបាទជំរាបសួរលោកជំរាបបាត់នឹងសូមជំរាបសួរប្រិយមិត្តអ្នកស្ដាប់បច្ចុប្បន្នអាស៊ីសេរីបាទបាទហ្នឹងហើយរឿងរ៉ាវនេះខ្ញុំក៏បានស៊ីដាច់ថៃរៀបរាប់បន្តិចមកហើយយើងវិញឆ្ងាយបន្តិចមានអីបន្ថែមបន្ថយទៀតក្នុងរឿងរ៉ាវលោកហ៊ុនសែនឆ្លោះជាគ្នាជាមួយនឹងក្រមទូរទស្សន៍មនសការអមតៈដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះបាទលោកជំរាបបាទមិញលោកបានរៀបរាប់ខ្លះៗហើយលោកនាងប្រហែលជាបានជ្រាបហើយអំពីសាច់រឿងនេះបាទគឺតាមពិតរឿងនេះផ្ដើមចេញពីលោកហ៊ុនសែនទេបើតាមការអះអាងរបស់ក្រុមអ្នកអត្ថាធិប្បាយនៅលើទូរទស្សន៍ Facebook ដែលឈ្មោះថាទូរទស្សន៍មនសិការខ្មែរអមតៈហ្នឹងពួកគាត់3នាក់បានអះអាងថាតាមពិតគឺផ្ដើមចេញពីលោកហ៊ុនសែនដែលទៅកកកកាយបំបែកបំបាក់សមាជិកក្រុមការងាររបស់ពួកគាត់ដែលជាអ្នកនិយាយនៅលើទូរទស្សន៍ Facebook ហ្នឹងដោយលោកហ៊ុនសែនប្រើវិធីអូសទាញទិញទឹកចិត្តអីសពបែបយ៉ាងពួកគាត់នឹងហើយដល់ហើយគាត់បានលេខលោកហ៊ុនសែនហ្នឹងក៏គាត់ទៅទិញសុភីឈ្មោះសុភីមិនចឹងហ៎ឈ្មោះអ្នកស្រីសុភីហ្នឹងហើយដែលមិនហ្នឹងគាត់បញ្ជាក់ឡើងវិញចាប់ផ្ដើមពួកគាត់បានដោះស្រាយចំណុចនឹងដែរថាពួកគាត់ខឹងទេថាហេតុអីក៏កូនទូរទស្សន៍អីមួយនៅលើ Facebook អីអីហ្នឹងអញ្ចឹងទៅហេតុអីក៏មកព្យាយាមអូសទាញសមាជិកគាត់អីចឹងទៅដូច្នេះការដេតេឡូហ្វូនទៅហ្នឹងគឺសួររឿងហ្នឹងហេតុអីក៏មកធ្វើបាបក្មេងៗម្លេះមិនអញ្ចឹងឯងយើងឮពាក្យរបស់លោកអ្នកដែលហៅទៅហ្នឹងដែលដាក់ឈ្មោះខ្លួនឯងនៅលើ Facebook ថាបិសាចប្រុសហេតុអីក៏ពូធ្វើបាបក្មេងលពូធ្វើបាបក្មេងៗក្រុមខ្ញុំម៉េះហ្នឹងឯងបាទនៅលើយន្តបត់គាត់បង្កើត Facebook ក៏គាត់ជជែកគ្នាបញ្ចេញទស្សនៈបែបនយោបាយអីក្នុងសង្គមទៅក៏ប៉ុន្តែបែរជាលោកហ៊ុនសែនទៅកំទេចទៅអូសទាញអ្វីដែលលោកហ៊ុនសែនធ្វើគឺក្នុងគោលដៅដើម្បីបញ្ឈប់ការរិះគន់ពីក្រៅប្រទេសទៅមិនឲ្យមានការរិះគន់តិទៀនទៀតទេដូច្នេះលោកព្យាយាមចូលទៅជ្រៀតជ្រែកបំបែកបំបាក់អីចឹងទៅហើយពួកគាត់នឹងបានម្នាក់នៅក្នុងចំណោម3នាក់ហ្នឹងគាត់បានតាក់ទងទៅលោកហ៊ុនសែនទៅលោកហ៊ុនសែនហ្នឹងម្នាក់ឈ្មោះសម្ដេចបេសាចប្រុសគាត់ឈ្មោះបាទសម្ដេចបេសាចប្រុសនឹងឯងគាត់ទេទៅហើយលោកហ៊ុនសែនក៏អត់លើកទេហើយលោកហ៊ុនសែនត្រឡប់ទេត្រឡប់មកវិញហ្នឹងដោយគាត់ក៏បានដំបូងហៅពាក្យថាហ៊ុនសែនគាត់ខលពីទូតមនសិការទៅគាត់ចង់ជួបហ៊ុនសែនហើយបន្ទាប់មកគាត់ក៏បដូរពាក្យដែរថាឥឡូវគាត់សុំហៅលោកពូកុំឲ្យថាគាត់ឆ្លើយអញ្ចឹងទៅហើយបន្ទាប់មកគាត់ក៏បានសួរលោកហ៊ុនសែនថាម៉េចបានជាលោកហ៊ុនសែននឹងធ្វើបាបជួយចិត្តធ្វើបាបក្មេងម្ល៉េះអីចឹងណាបាទអាយុ70ទៅហើយអញ្ចឹងទៅប៉ុន្តែលោកហ៊ុនសែនចាប់ផ្ដើមជេរអីចឹងទៅហើយដូចលោកចាប់ថាអញ្ចឹងយើងមិនអាចចាក់សំលេងនឹងបាននេះព្រោះជាការជេរប្រមាថអសុរោះហើយយើងក៏មិនអាចនិយាយភាសាជេររបស់លោកហ៊ុនសែនបានដែរព្រោះជាភាសាជេរមួយដែលយើងមិនអាចផ្សព្វផ្សាយនៅលោកហ៊ុនសានជេពេញមាត់ជេប្រមាថជាសាធារណៈហើយក៏បិទតែម្ដងតាមពិតទៅគាត់ខទៅនឹងគាត់គាត់ចង់ដឹងហេតុផលតែតាមពិតបើសិនបើលោកហ៊ុនសែនគាត់មានភាពក្លាហានមានភាពត្រឹមត្រូវពិតប្រាកដលោកហ៊ុនសែនគួរតែឆ្លើយឆ្លងបញ្ជាក់គាត់ឲ្យបានច្បាស់ប៉ុន្តែលោកហ៊ុនសែនអត់ឆ្លើយឆ្លងអត់បកស្រាយទេពីរឿងដែលនេះនឹងគាត់បដិសេធថាអត់ដែលស្គាល់ទូទាស់មនសិការទេក៏ប៉ុន្តែតាមពិតគឺលោកហ៊ុនសែនស្គាល់ហើយលោកហ៊ុនសែនពិតជាបានព្យាយាមទិញម្នាក់ស្ត្រីម្នាក់ឈ្មោះសូហ្វីហ្នឹងឲ្យឈប់ហើយបំបែកទូរទស្សន៍មនសិការខ្មែរហ្នឹងទៅហើយចំណុចនេះមានសលេងលោកហ៊ុនសែនម្ដងដូច្នេះសូមយើងស្ដាប់សំឡេងលោកហ៊ុនសែនតិចក្រោយនេះបាទពួកឯងប្រើសិទ្ធក្មួយឯងពេញលេងទៅអត់ថាពីថ្ងៃនេះតទៅគឺខ្ញុំឈប់ពាក់ព័ន្ធជាមួយនយោបាយហើយក៏ឈប់ចូលទៅក្នុងទូរទស្សន៍មនសិការគឺបញ្ចប់ត្រឹមប៉ុណ្្នឹងទៅគួរឲ្យធ្វើបានឬមិនបានបើគួរឲ្យនៅទៅហ្នឹងហើយគួរបាន
ណែគួរគួរអស្ចារ្យណាស់ថាតាមពិតនៅពេលដែលយើងតិចនៅពេលដែលឮសូសម្ដេចបិសាចប្រុសនឹងហៅទៅនឹងថាហេតុអីក៏ពូចាស់ហើយបបំបែកក្រុមខ្ញុំទូទស្សនៈសកលលោកហ៊ុនសែនឆ្លើយថាអូមិនដែលស្គាល់ទេអាទូទស្សនៈសកលហ្នឹងទីពុតគាត់លោកថៃចាក់មិញហ្នឹងគឺថាគាត់ទៅបខំនាងសុភីហ្នឹងអ្នកស្រីសុភីហ្នឹងថាឲ្យឈប់ចូលទូទស្សនៈសកលឲ្យចេញពេញមាត់តែម្ដងថាទូទស្សនៈសកលចេញពីសម្លេងរបស់លោកហ៊ុនសែនតែម្ដងបាទវាគូឲ្យសង្វេកលោកញ៉ាំបត់ទូនទីគាត់ជាប្រធានប្រសិទ្ធភាពប៉ុណ្ណានៃដែលជាអ្នកអនុម័តច្បាប់ជាអ្នកដែលបង្កើតច្បាប់ការពារច្បាប់ហើយពិនិត្យមើលការប្រតិបត្តិច្បាប់ហើយជាប្រមុខរដ្ឋស្ដីទីផងអត់ពីព្រះមហាក្សត្រទៅហើយគាត់ដូចជាមានពេលទំនេរណាទៅបំបាយបំបាក់ប្រជាពលរដ្ឋឬក៏អ្នកដែលរិះគន់អ្នកអីហ្នឹងគាត់តែគាត់បង្កើតបទទួសមួយដើម្បីជជែកពីរឿងរ៉ាវសង្គមរឿងនយោបាយប៉ុណ្ណឹងហាក់ដូចជាមានភេទទំនេរទៅទិញទឹកចិត្តណាបាទគូឲ្យសង្វេកបាទវាហាក់ដូចជាមានទៅអញ្ចឹងវិញតាមពិតមកទៅមកគូឲ្យសង្វេកអីពេលហ្នឹងថៃតាមពិតលោកហ៊ុនសែនហ្នឹងគូឲ្យសង្វេកតាំងពីយូរណាស់មកហើយពីព្រោះអានេះដូចយើងធ្លាប់ឃើញអញ្ចឹងគឺគាត់ជាគាត់កើតជំងឺថៃគាត់កើតជំងឺអត់ទុកចិត្តខ្លួនឯងជំងឺអត់ទុកចិត្តខ្លួនឯងនឹងយើងឃើញហើយលោកហ៊ុនសែនទៅណាមកណាក៏ដោយ្វីត្បិតតែលោកចេញទៅបរទេសនឹងរាប់សិបរាប់រយដងក៏អាចថាបានដែរក្នុងតំណែងគាត់ជាមេដឹកនាំជាន់ខ្ពស់នៃប្រទេសកម្ពុជាជិត40ឆ្នាំនេះលោកប្រកាសជាឃើញថាគ្មានអ្នកណាទៅជួលមនុស្សគ្មានអ្នកណាទៅគៀកគោមនុស្សដើម្បីឲ្យមកសម្ដែងការគ្រប់គ្រងអីទេក៏ប៉ុន្តែលោកនៅតែធ្វើទៅណាក៏ដោយក៏លោកនៅតែធ្វើដែរសម្ដែងឲ្យមកគ្រប់គ្រងផងសម្ដែងឲ្យមកធ្វើបាតកម្មគ្រប់គ្រងផងបាតកម្មប្រឆាំងនឹងគណៈបកប្រឆាំងអីជាដើមនេះដូច្នេះវាសុទ្ធតែជារឿងរ៉ាវនៃភាពមិនទុកចិត្តខ្លួនឯងអាចគាត់ចាស់នឹងផងកាន់អំណាចនឹងយូរនឹងផងអាចមានការមានបញ្ហាផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាដែលគាត់ជាមនុស្សឯកាផងនៅក្នុងគណៈបកប្រជាជននឹងហើយក្រៅទៅពីនឹងទេនឹងគឺថាល្វីងមុខមួយថ្ងៃគាត់របៀបជាមនុស្សដែលចូលចិត្តអីតិចតុកចូលចិត្តផ្ដេសផ្ដាស់អីលើបណ្ដាញសង្គមនឹងដល់ពេលឃើញទៅនឹងគឺវាវិលមុខរហូតទៅណាអានឹងគឺជាសិតតែរឿងគូផ្សំទាំងអស់ដូច្នេះរឿងដែលសង្វែកហ្នឹងមិនទៅសង្វែកឥឡូវហ្នឹងទេឃើញលោកហ៊ុនសែននោះដូចសង្វែកហ្នឹងយូរមកហើយគួរឲ្យសង្វែកហ្នឹងយូរមកហើយបាទគាត់មិនចាំបានហើយមិនចាំបានយើងឃើញហើយបន្ទាប់មកគាត់បានយកទៅផុសនៅលើ Facebook របស់គាត់កាត់ហើយគាត់ចោតគេទៀតគាត់សរសេរផុសនៅលើ Facebook គាត់កាត់កន្លែងសលេងហ្នឹងគាត់ថាគាត់ហៅគេសិតតែក្មេងពីលគាត់តាំងខ្លួនគាត់ជាជនរងគ្រោះហើយតាំងខ្លួនឯងជាអ្នកដែលមានសិលធម៌ទៅវិញទាំងតែគាត់ជេរគេកប់កប់មាត់ទៅបំបាយបំបាក់គេមិនអោយនិយាយរឿងរ៉ាវសង្គមទៅបំបិតសិទ្ធិគេប្រអំណាចអីឆ្លងដែនអីហ្នឹងបាទហើយទីបំផុតគាត់តាំងខ្លួនគាត់ជាជនរងគ្រោះទៅវិញហើយជាអ្នកដែលមានសិលធម៌ហើយជេរគេជាគ្មានពីលហើយគាត់ប្រឌិតរឿងទៀតលោកញ៉ាំបាត់នៅក្នុងសាច់រឿងខ្លីហ្នឹងគាត់ប្រឌិតរឿងលៀបពណ៌គេទៅទៀតគាត់ថាមានការបង្ហោះលើ Facebook ហ្នឹងមានការកាត់តសម្លេងអីគាត់អីយ៉ាងទៅអត់ដាក់ពេញទេតាមពិតសម្លេងដែលទូរទស្សន៍មនសិការខ្មែរអមតៈហ្នឹងគេផុសហ្នឹងគឺអត់មានកាត់តអត់មានកលៃទេគេដាក់ពេញរបស់គេគេ live ផ្ទាល់ហ្នឹងមានពេលណាកាត់តអីហើយគាត់ទៅចោទថាគេកាត់តទៅអត់មានកាត់តគេដាក់មកពេញអីយ៉ាងទៅហើយទៅផ្សារភ្ជាប់ជាមួយនឹងចលនានយោបាយអីអញ្ចឹងទៅយើងដឹងតែពួកគាត់3នាក់ហ្នឹងមិនមែនជាតំណាងដល់ចលនានយោបាយអីណាមួយទេពួកគាត់គាត់ជាអ្នកអធិប្បាយនៅលើបណ្ដាញសង្គមប៉ុន្តែលោកហ៊ុនសែនឆក់ឱកាសនេះមកផ្សព្វផ្សាយខ្ញុំថាលោកហ៊ុនសែនមានជំងឺអត់ទុកចិត្តខ្លួនឯងក្នុងកាត់អំណាចយូរយូរទៅមើលឃើញនឹងហាក់ដូចជាធំសម្បើមណាស់គឺថាក្តោបអំណាចនៅពេលដែលលោកកាន់តែក្តោបអំណាចទៅកាន់តែឡើងខ្ពស់ទៅខ្ពស់ទៅនឹងអាបការមិនទុកចិត្តខ្លួនឯងនឹងកាន់តែទៀបទៅទៀបទៅទៀបទៅបាទសូមបីតែរឿងយ៉ាងណាក៏ដោយចុះក៏លោកងាកចូលមកបានដែរឥឡូវនឹងសូមស្លេះអំពីការជែកគ្នារឿងរ៉ាវលោកហ៊ុនសែនឆ្លោះជាមួយក្រមទូរទស្សន៍មនសិការនឹងបន្តិចយងាកមករឿងលោកហ៊ុនសែនដែរប៉ុន្តែលោកហ៊ុនសែនហើយនឹងការចាប់ខ្លួនឪពុករបស់លោកសុនដារាដោយលោកអ្នកនាងបានជ្រាបហើយឪពុករបស់លោកសុនដារានឹងត្រូវបានអាជ្ញាធរចាប់ខ្លួនហើយបន្ទាប់ពីការចាប់ខ្លួននឹងមកលោកសុនដារាក៏បានចេញវីដេអូនៅលើ Facebook ដោយបញ្ជាក់ចំហថាអ្វីដែលលោកបានធ្វើបាននិយាយតាមរយៈការអធិប្បាយរបស់លោកនេះពេលកន្លងទៅនេះមិនពាក់ព័ន្ធអ្វីនឹងឪពុកម្ដាយនិងក្រុមគ្រួសាររបស់លោកឡើយហើយអ្វីដែលលោកបានធ្វើក៏មិនពាក់ព័ន្ធ
ហើយអ្វីដែលគ្រួសាររបស់លោកបានធ្វើនៅប្រទេសកម្ពុជានឹងក៏អត់ពាក់ព័ន្ធនឹងលោកដែលនៅប្រទេសបារាំងនោះដែរលោកសុនតារាបញ្ជាក់ថាលោកនិងគ្រួសាររបស់លោកបានប្រកាសកាត់កាលគ្នាយូរមកហើយដែលកាលនេះមិនប្រែប្រួលទេមកទល់នឹងពេលនេះលោកសុនតារាសូមឲ្យអាជ្ញាធរដោះលែងឪពុករបស់លោកហើយចាត់ទុកថានេះគឺជារឿងសាហាវពេកណាស់ដែលចាប់ឪពុករបស់លោកលោកសូមអភ័យទោសពីលោកហ៊ុនសែនប្រសិនបើលោកធ្លាប់ធ្វើឡើងអត្ថាធិប្បាយមកហើយក៏មានពាក្យឆ្កួតឆ្កងណាមួយបាទនេះគឺជាសម្ដីរបស់លោកសុនតារាសូមជឿលោកនាងស្ដាប់បន្តិចបាទខ្ញុំសូមអំពាវនាវឲ្យអាជ្ញាធរសម្ដេចអគ្គមហាសេនាបតីជួនសែនមេត្តាដោះលែងទៅពុករបស់ខ្ញុំឯចំណុចទី2ខ្ញុំប្រកាសរំលឹកសារជាថ្មីហើយក៏ប៉ែនម៉មសូមខន្តីអភ័យទោសនៅរាល់កំហុសខុសឆ្គងយ៉ាងណាទី1ខ្ញុំសូមអញ្ញាធរនៃរដ្ឋាភិបាលកម្ពុជាសម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនមេត្តាដោះលែងឪពុករបស់ខ្ញុំដែលជាជនស្រុកត្រង់ខ្ញុំយល់ច្បាស់ថាផ្ទះមុខព្រួញគឺមករកសម្ដៅខ្ញុំម្នាក់ទេប៉ុន្តែឪពុករបស់ខ្ញុំគាត់គឺជាជនស្រុកត្រង់និងជាមន្ត្រីរាជការមួយរូបដែលស្មោះត្រង់បានខាតជាមួយនឹងគណៈបកប្រជាជនកម្ពុជាតាំងពីដើមមកបាទនេះគ្រាន់តែសុំកាត់ថៃតិចតិចពីព្រោះយើងបានដំណឹងពីលោកសុនតារាបាទយើងនឹងបន្តតាមដានទៅទៀតថាតើចំហលោកសុនតារាក្រៅទៅពីសុំទោសនេះហើយតើអាចនឹងចុះជួលជាមួយនឹងលោកហ៊ុនសែនឬដែរឬយ៉ាងណាយើងនឹងបន្តទៅទៀតបាទថៃមានអីចាំនិយាយលោកខ្ញុំអាចចង់បន្ថែមរឿងលោកសុនតារានេះខ្ញុំសង្ស័យទំនោមជាលោកសុនតារាដែលឪពុករបស់គាត់ត្រូវបានគេចាប់ខ្លួននេះទំនោមជាលោកហ៊ុនសែនខឹងលោកសុនតារាដែលអធិប្បាយរឿងរ៉ាវដែលពាក់ព័ន្ធទៅនឹងរឿងដែលយើងកំពុងជជែកគ្នានឹងដែរដែលលោកហ៊ុនសែនជេរគេជាក្មេងពាលជេរអីចឹងទៅឆ្លោះគ្នាជាមួយនឹងទូរទស្សន៍មនសិការខ្មែរហ្នឹងហើយលោកសុនតារាកាលពីប្រហែលថ្ងៃនេះក៏គាត់បានឡើងអធិប្បាយរឿងនឹងដែរដោយលោកបកស្រាយថាតើអ្នកណាពាលពិតប្រាកដហើយប្រហែលជាលោកហ៊ុនសែនខឹងរឿងហ្នឹងអាចខឹងរឿងហ្នឹងពីព្រោះគាត់បានបកស្រាយមានហេតុមានផលត្រឹមត្រូវមែនទែនថាបើថាពួកគាត់3នាក់ដែលជាអ្នកអធិប្បាយលើទូរទស្សន៍ Facebook ហ្នឹងជាពីលតាពីលចំណុចណាពីព្រោះហើយកងកាចំណុចណាពីព្រោះ3នាក់ហ្នឹងគាត់បានទៅជេរប្រមាថក៏បានទៅក្រៅទៅពីសុំទោសលោកហ៊ុនសែនថាសុំទោសផងបើសិនជាសម្ដីណាឆ្កមឆ្កងអីទៅលើលោកហ៊ុនសែនក្នុងហេតុការអធិប្បាយទៅលើលោកហ្នឹងលោកសុនតារាហ្នឹងក៏បានស្នើឲ្យលោកហ៊ុនសែនថាបើមានរឿងអីហ្នឹងតតាំងជាមួយលោកសុនតារាផ្ទាល់តែម្ដងទៅកុំយកឪពុករបស់លោកកោរសាររបស់លោកធ្វើជាចំណាប់ខ្មាំងនោះដូច្នេះសុំកាត់ថៃម្ដងទៀតហើយសុំចាក់សម្ដីរបស់លោកសុនតារាចំណុចនេះតិចបាទសូមប្រកាសសារមិនសារជាថ្មីម្ដងទៀតគ្មានអ្វីពាក់ព័ន្ធជាមួយនឹងឪពុកម្ដាយក្រុមគ្រួសារសាច់ញាតិរបស់ខ្ញុំទេសូមសម្ដេចមេត្តាយោគយល់និងមេត្តាបើកឱកាសឲ្យខ្ញុំបញ្ចេញនៅស្នាដៃពីព្រោះប្រទេសកម្ពុជាដឹកនាំដោយសម្ដេចគឺអនុញ្ញាតឲ្យខ្ញុំកសាងខ្លួននិងបញ្ចេញស្នាដៃដើម្បីប្រកួតប្រជែងមួយយ៉ាងត្រឹមត្រូវហើយដូចដែលខ្ញុំបានលើកឡើងខ្ញុំគ្មានចេតនានិងគ្មានទឹកចិត្តដែលស្អប់នេះខ្ពើមសម្ដេចនិងគណៈបកប្រជាជនបន្តិចសោះឡើយគឺគ្មានទាល់តែសោះហើយដូចដែលខ្ញុំថាខាងដើមអញ្ចឹងគឺសូមខាងតែអភ័យទោសបើខ្ញុំមានខុសឆ្គងនៅរាល់ពាក្យសម្ដីត្រង់ណាមួយជាចុងបញ្ចប់ខ្ញុំសូមទទូចម្ដងហើយម្ដងទៀតឲ្យសម្ដេចអគ្គមហាសេនាបតីលោកជូហ៊ុនសែនមេត្តាអាណិតស្រឡាញ់គណៈបកប្រជាជនដែលជាសមាជិកតស៊ូដេកព្រៃក្រុមចាញ់សល់ជីវិតប្រប៉ុណ្ណេះមិនគួរផ្ដល់រង្វាន់គុកឲ្យទៅឪពុករបស់ខ្ញុំទេខ្ញុំជឿថាសម្ដេចមានបុណ្យបារមីអាចពិចារណាអាណិតអាសូរដល់គាត់ហើយសម្ដេចបាញ់ឈ្មោះមកខ្ញុំចុះខ្ញុំមិនជាបញ្ហាទេបាទនៅពេលដែលយើងផ្សាយរឿងនេះនឹងមានអ្នកស្ដាប់របស់យើងនឹងបានខមមិនថាបុណ្យអុំទូកគឺមានតែដោះលែងតែទោះតែឥឡូវបែរជាចាប់មនុស្សដាក់គុកនៅក្នុងថ្ងៃបុណ្យអុំទូកស្ពះប្រខែថ្ងៃទី1ទៅវិញបាទថៃខ្ញុំចេះតែកាត់ថៃដែលតែយើងមានព័ត៌មានថ្មីថ្មីតាក់ទងនឹងរឿងការចាប់ខ្លួនលោកសុនតារាឪពុករបស់លោកសុនតារានិងប្រតិកម្ម
របស់លោកសុនដារានេះដូច្នេះយើងក៏អស់ម៉ោងត្រឹមនេះហើយអរគុណថៃថៃដែលមានរឿងច្រើនទៀតណាស់ជាពិសេសតកតងនឹងទង្វើរបស់លោកហ៊ុនសែននឹងតាវាឆ្លោះបញ្ចាំងបែបណាឬវាជាគំរូបែបណាដល់សង្គមជាដើមក៏ប៉ុន្តែស្ដាយណាស់អស់ម៉ោងហើយយើងនឹងទៅជជែកគ្នារឿងនេះនៅថ្ងៃក្រោយទៀតសូមអរគុណថៃទៅត្រឹមនេះហើយសូមអរគុណលោកនាងកញ្ញាដែលតាមដានការផ្សាយរបស់យើងបាទថៃមានអីចង់ស្ដីបន្ទោសអីខ្ញុំអត់អីលោកជំរំរដ្ឋសាស្ត្រទៅពេលវេលារបស់យើងមានកំណត់បាទដូច្នេះយើងបញ្ចប់ត្រឹមប៉ុណ្្នឹងចុះបាទអរគុណ